ខ្ញុំបាទបានចោះមកថតដើម្បីមហោជូនសព្វសាច់ជូនចំពោះបងប្អូនប្រិមិត្តដែលពមៀនពេលវេលាគ្រប់គ្រាន់ពមៀនថាវិការដើម្បីចោះមកថតដើម្បីសព្វសាយនៅសាដៃគេដល់តាបាទសូមគ្រប់អញ្ជើញបាទទស្សនានៅវីដេអូឃ្លីបដែលខ្ញុំបាទបានមកថតនេះបាទទោះបីសល់ថ្មម្ដងពីរដុំ
ក៏ជាគុណតម្លៃនៃផ្នែកប្រវត្តិសាស្ត្ររបស់ដូនតាយើងដែលលោកបានបន្សល់ទុកនៅស្នាដៃដ៏អស្ចារ្យបាទដែលយើងកំពុងមើលរំលងហើយបាទប៉ុន្តែយើងបំបានជួយថែជួយកសាងក៏ប៉ុន្តែយើងជួយដើម្បីជួយថែរក្សាទៅដើម្បីបានសិក្សាស្វែងយល់អំពីស្នាដៃរបស់ដូនតាយើងដែរបាទហើយសូមស្គមជឿជាក់